ក៏អាច ទុកតែកាហ្វេទៅណា ខ្ញុំអស់ហើយបងប្អូនតាមផ្លូវតាមផ្លូវអស់អស់លីង ចាំមានបណ្ណាចែកគ្នាតិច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 ចឹងទៅបាទយ៉ា បោះនៅអញ្ចឹងអញ្ចឹងស្អាតដែរតា យេនៅសល់ច្រើនប៉ុន្តែដបូលបាក់បាក់បែកអស់ កន្លែងនេះសល់ច្រើន ព្រោះដបូលបាក់អស់ សល់ច្រើន ពីដើមមានដបូលណាក្មួយ មានណាតាមមើលឃើញ មានប្រាសាទអីអីហ្នឹង បាទ មានដបូល ដឹងប្រហែល100ប្រហែល1000ឆ្នាំហើយ